អូយខ្ញុំឆ្អែតហើយរឿងការរើសអើងមនុស្សដោយសម្លៀកបំពាក់នេះខ្ញុំឆ្អែតហ្មងពេលខ្លះទៅទិញអីវ៉ាន់ brand brand គ្រាន់តែឯងពេលអាវកាចេកាចាស់បន្តិចវាមិនទៅចាស់អីទេបងប្អូនត្រឡប់ឥឡូវសម័យលើម្នាក់នេះជួយចិត្តឃ្លុំអាវកក្អមអាវដែលវែងជាងវែងស្រោមជើងអីចឹងណាវាមិនមែនតែក្លាក់ខ្លាក់មកពីណាមានបុគ្គលិកខ្លះចឹងទៅគេក៏មិនរើសអើងយើងទៅគេរាក់ទាក់យើងកន្លែងខ្លះអត់ទេណា តាមមកក្បែរយើងសួរនាំយើងមួយម៉ាត់មិនផងព្រោះគាត់ថាយើងវាគ្មានលុយទិញទេខំតែមកអើតខំតែមកមើលអីចឹងទៅតែក៏មានកន្លែងខ្លះគេអត់រើសអើងយើងទេគឺថាស្វាគមន៍ចឹងដោយការមុនខ្ញុំធ្លាប់ចេញវីដេអូទៅសើប្អូនស្រីលក់ទឹកអប់នៅ Aeon 2ចឹងណាអូគាត់យកមកណែនាំយើងគ្រប់ទាំងអស់ហើយអាខ្ញុំនេះអើមិនអើខោមិនខោទេកាលហ្នឹងខ្ញុំក៏ចេញវីដេអូទៅសើគាត់មែនមនុស្សហ่าត្រូវធ្វើអញ្ចឹងហ៎បងប្អូនកុំប្រកាន់គេអើមិនអើខោមិនខោដឹងតែថាគេមកទិញយើងយើងស្វាគមន៍គេទៅបើគេទៅទិញយើងបែបលក្ខណៈសុជីវធម៌ល្អព្រោះអ្នកអើមិនអើខោមិនខោហ្នឹងសុជីវធម៌ល្អល្អណាភាគច្រើនណាហើយអ្នកតនុយហំហានហំហានខ្លះខ្ញុំប្រាប់បងប្អូនពេលខ្លះនិយាយមួយគេគេអត់និយាយមួយយើងផង ហើយរឿងប៉ិតមួយខ្ញុំនិយាយមែនអារឿងហំហានហំហានមើលទៅដូចរឿងតំណងតំណងហ្នឹងណាធ្លាប់ទិញអីវ៉ាន់ខ្ញុំ4 10ដុល្លារ20រៀលជាងទេចាភ្លេចព្រឹកភ្លេចល្ងាចចិត្តមួយខែសួរព្រឹកភ្លេចល្ងាចសួរល្ងាចភ្លេចព្រឹកភ្លេចរហូតលុយកំបាញ់មករហូតតែយើងក៏វត្តចោលលុយហ្នឹងហ្មងថាអឺមនុស្សណោះអញ្ចឹងណាមើលអត់ឃើញទេណាអ្នកអាឡែអាឡាក់លែអាឡាក់ដែលគេថារើសអើងហ្នឹងណានិយាយពីថាទិញស្រួលលក់ស្រួលហើយនិយាយពីចាយលុយស្រួលហើយអាហំហានហំហាននេះលោកអើយលុយយវេទនីដូចខ្ញុំអីទៅសាទៅអីថង់ខ្មៅឲ្យសតតែស៊ីសងគ្នាស្រួលណាស់លុយដកព្រុសព្រុសត្រូវទិញទិញអត់អត់ហើយអត់ចូលចិត្តតប៉ែទៀតហើយខ្ញុំនិយាយមែនពេលខ្លះគេគិតលុយខ្ញុំអឺរបៀបថាខ្វះខ្ញុំបោកមកបងអើយខ្វះលុយហើយខ្ញុំអត់ដែរចង់បានរបស់គេទេហ្នឹងនេះអើលាក់ឡាក់ហ្នឹងហើយបងប្អូនជឿអត់គេហៅបាបប៉ុនណាយើងអត់ចង់បានរបស់គេគេក៏អត់ចង់បានរបស់យើងពេលខ្លះយើងឲ្យលុយគេលើគេឲ្យបើយើងវិញទៀតពេលខ្លះគេអាប់លុយឲ្យយើងលើយើងរាប់ទៅលើយើងឲ្យទៅគេវិញណែមនុស្សយើងគឺយើងប្រកាន់ភ្ជាប់អារឿងបុណ្យហើយនឹងបាបហើយអារឿងហឺហាយកបំណុលមកហឺហានេះអ្នកណាក៏ចេះដែរបងប្អូនជឿខ្ញុំទៅអ្នកណាក៏ចេះដែរគាត់ថាការសម្រេចចិត្តមនុស្សម្នាក់ខុសៗគ្នាដូចខ្ញុំអីឲ្យខ្ញុំទៅហឺហាដើម្បីយកលុយទៅខ្ចីបងអ្នកនេះអ្នកនោះមកដើម្បីបំពោបំពន់ឲ្យគេមកសរសើរខ្ញុំខ្ញុំអត់ត្រូវការទេសំខាន់នេះខ្ញុំយកឈ្នះអាភាពពិបាករបស់ខ្ញុំពីមុនបានអានឹងគ្រប់គ្រាន់ហើយអត់ចាំបាច់ទៅផ្គាប់ភ្នែកអ្នកណាឲ្យគេអូឧទាហរណ៍ឥឡូវយើងអត់ត្រូវមួយអ្នកនេះយើងត្រូវតែហឺហាដើម្បីឲ្យសត្រូវយើងនឹងមកសរសើរអើឲ្យសត្រូវយើងនឹងចាញ់យើងឯងខ្ញុំអត់ចង់ចាញ់ចង់ឈ្នះទេអារឿងហឺហាចាញ់ឈ្នះគ្នានេះខ្ញុំអត់ចង់បានទេតែអ្វីដែលខ្ញុំចង់បានបំផុតគឺសេចក្តីសុខផ្លូវចិត្តអើមិនអើខោមិនខោទេតែចាយលុយថ្លៃធ្នូណាខ្ញុំនិយាយមែនហើយអារឿងនេះអើមិនអើខោមិនខោនេះក៏មិនងាយឲ្យមិនមិនមិនធ្វើឲ្យអ្នកណាឈឺចាប់ណាព្រោះមិនយកអាភាពហឺហាខ្លួនឯងដើម្បីទៅបោកច្រឡំកេងប្រវាញ់យកប្រយោជន៍ពីអ្នកណាដែរណែអ្នកអើអាលៈហ្នឹងភាកច្រើនណាអឺសន្តានចិត្តស្មោះត្រង់ស្មោះសរណាស់ដូចខ្ញុំរាល់ថ្ងៃអីជិះឡានចាស់ឡានថ្មីអីចាអាយ៉ាឡានខ្ញុំមើលដែរឃើញគាត់ចាស់ចាស់ខ្ញុំឲ្យយើងច្រើនអញ្ចឹងទៅ5000 10000អញ្ចឹងទៅឃើញក្មេងៗឬក៏គាត់មិនសូវជាគួរសមមួយយើងទេ2000អញ្ចឹងទៅតែមិនដែលដៃទៅទេទេលុយគឺដូរជាប់ខ្លួនហ្មងអត់មានថាអូអត់ចិត្តយើងអត់ចេះធ្វើមនុស្សអត់ចិត្តតែអ្នកខ្លះឡានទំនើបទំនើបបងប្អូនអាយ៉ៃរយកដាថ្ងៃត្រង់អីអត់មានតោះគេទៅបាត់ហើយគ្មានបានមករៀលមកកាក់មួយសេនទេទឹកចិត្តអាហ្នឹងគេមិនថាយើងប្រខិតប្រខំទេទឹកចិត្តតែក៏មិនមែនថាអូឲ្យតែអ្នកហំហានអីមនុស្សអញ្ចឹងទាំងអស់អត់ទេបងប្អូនគេអ្នកខ្លះបុនគេល្អហ្មងគេហំហានហៃសូ brand brand ហើយសន្តានចិត្តគេល្អទៀតហ្នឹងណាអាហ្នឹងគេហៅមនុស្សល្អទាំងព្រមតែអ្នកខ្លះល្អតែសម្បកគេអត់ទេធៀបពិតម្នាក់ម្នាក់តាមទាលុយផឹកងាយដូចខ្ញុំអីស្ត្រីមេផ្ទះ នៅផ្ទះអញ្ចឹងទៅអញ្ចឹងអញ្ចឹងឯងត្រូវការបញ្ញាបញ្ញាប់ចេញទៅក្រៅទិញនេះទិញនោះទៅទៅអញ្ចឹងឯណាទៅផ្លាស់ក្អេកអៅអីទៀតសំខាន់ឲ្យតែច្បាស់ប្រកាសថាមានលុយនៅក្នុងកប៉ៅចាយលុយឲ្យថ្លៃក្នុងតែប៉ុណ្្នឹងឯងកុំទៅរើសអើងមនុស្សលោកអើយឈប់ទៅអាវប្បធម៌រើសអើងមនុស្សទៅលើសម្លៀកបំពាក់សបកក្រៅនេះអ្នកខ្លះនិយាយពីរើសអើងយើងណាតែជីវភាពយ៉ាប់យ៉ឺនជាងយើងទៀតអឺវាមិនខុសពីបងប្អូនទៅហាងខ្លះមានបុគ្គលិកខ្លះល្អបុគ្គលិកខ្លះមិនល្អឃើញយើងហៅមួយម៉ាត់មិនចង់ហើបមុខមិនចង់មើលដល់ពេលអាកន្លែងគេរៀងហំហានទៅមើលគេអស់ដៃអស់ជើងគ្មានបានមកកាក់មួយសេនទេហើយបើបានក៏តិចជាងយើងដែរដល់យើងអាឡែអាឡាក់ណាហៅមិនចង់ហើបនេះឲ្យ tip ហ្នឹងច្រើនជាងគេទៀតព្រោះសម័យនេះសម័យទឹកចិត្តអាលុយ tip បន្តិចបន្តួចហ្នឹងអាហ្នឹងវាជាកម្លាំងចិត្តរបស់មនុស្សដែលយើងចង់ធ្វើបុណ្យឲ្យត្រូវមនុស្សអញ្ចឹងណាតែពេលខ្លះអត់ទេបុគ្គលិកខ្លះមកធ្វើការឲ្យគេប្រកាន់ខ្លួនជាងតារាទៀតនិយាយពីថាមាត់មិនចង់ហើបដៃមិនចង់លើកជើងមិនចង់លើករួចទេ។